កាន់តែធ្ងន់ធ្ងរហើយពេលនេះមជ្ឈមណ្ឌលបំលផេនខេកជេញមុខឡាយទម្លាយកាពើតច្បាស់ច្បាស់សុទ្ធតែជារឿងមួយដែលចម្ពាក់រាប់ម៉ឺនដុល្លារបងប្អូនជាទីគោរពរាប់អានមជ្ឈមណ្ឌលបំលបានជេញមុខឡាយក៏ដូចជាជេញមុខបង្ហោះមុខជាបន្តបន្ទាប់ដែលបញ្ជាក់សោះឲ្យឃើញថាផេនខេកគឺចម្ពាក់លុយគេជាច្រើនម៉ឺនដុល្លារប៉ុន្តែมันទាន់មានលទ្ធភាពដោះស្រាយឲ្យមជ្ឈមណ្ឌលបាននៅឡើយសកម្មភាពមួយនេះ ព្រោះអល់ផែនផែននេះប្រោរប្រាសបណ្ដាញសង្គមដែលលើកឡើងផ្សេងផ្សេងគ្នាជាពិសេសក៏មានការអាណិតអាសូរចំពោះផេនខេកផងដែរដោយនាងដោយសារតែលងខ្លួននៅក្នុងសម័យកាលកូវីដយកលុយនេះយកមករកស៊ីប៉ុន្តែរកស៊ីហាក់បីដូចជាមិនទទួលបាននូវភាពជោគជ័យនោះទេដាក់ទៅផុងបាត់ដាក់ទៅផុងបាត់ជាចុងក្រោយបំលងការតើកានឡើងចរានឡើងចរានឡើង ដោយសារតែយកពីកន្លែងមួយយកទៅឲ្យកន្លែងមួយទៀតយកពីកន្លែងមួយទៅដោះកន្លែងមួយជាចង្វាក់ក្រោយគឺបំណុលទាំងអស់ត្រូវបានជាប់ស្គឹងដោះស្រ័យមិនចេញតែម្ដងឥឡូវនេះបញ្ហាបំណុលនេះคล้ายទៅជាប្រធានបទយ៉ាងក្តៅគគុកសម្រាប់តារាស្រីភេទទី3 Pancake នេះហើយក៏កំពុងតែជារឿងមួយដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងលើบันไดតំណែងតំណងសង្គមនៅមួយរយៈចុងក្រោយនេះ ហើយក៏មានការអាណិតអាសូរយ៉ាងខ្លាំងដែរចំពោះរូបនាងពីព្រោះថាបើយងទៅតាមការបញ្ជាក់បំណុលនេះគឺទីមួយយកទៅរកស៊ីនិងមួយទៀតគឺខ្ចីគេយកមកកាប្តីប៉ុន្តែប្តីនៅពេលដែលកាឲ្យមិនទាន់បានមួយសัปดาห์ស្រួលបួលផងក៏លួចមានប្រុសបាត់ដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្តទៀត ដោយដែលប្រប្រិមិតបានតតួជ្រីបអ៊ីចឹងមួយរយៈចុងក្រោយនេះរឿងរ៉ាវរបស់គ្រួសារតារាភេទទី3កញ្ញាផេនខេកឬក៏កញ្ញាវ៉ាន់សម្ណាងហៅផេនខេកដែលបានលែងលះជាមួយនឹងស្វាមីក្រោយផិតក្បត់មានអ្នកទី3គឺជាប្រុសដោយគ្នាសកម្មភាពមួយនេះរៀបការថ្មងថ្មីមិនទាន់បានប្រមាណខែសោះដោយឡែកទុកជាន់ទុកដល់មិនចាស់បំណុលបានបំខោះសានឹងទ ೀಯ លួយ អលពេញមណ្ណាញទំនាក់ទំនងសង្គមដោយខ្លួននឹងចំពាក់លុយគេរាប់ម៉ឺនដុល្លារពុំទាន់មានលទ្ធភាពនៅក្នុងការសងទៅកាន់ម្ចាស់បំណុលការទិលុយព្រមទាំងទម្លាយឲ្យដ่าមហេតនៅមូលហេតដែលខ្លួនធ្វើបែបនេះដោយចំពាក់គេជាងមួយឆ្នាំទៅហើយរហូតដល់ចុងក្រោយនេះมันមានលទ្ធភាពនៅក្នុងការទូទាត់សងទៅកាន់ម្ចាស់បំណុលវិញដោយសារតែនាងកំពុងតែជួបបញ្ហាខ្លាំងនៅក្នុងគ្រួសារ អ្វីដែលសំខាន់នោះគឺបញ្ហានៃការដោះស្រាយនៅពេលបច្ចុប្បន្នគឺមិនទាន់អាចដោះស្រាយបានដោយសារតែនាងមិនមែនជំភាក់តែម្នាក់ទេគឺជំភាក់ច្រើនអ្នកហើយជំភាក់ច្រើនអ្នកនេះគឺคล้ายទៅជារឿងមួយធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមកាន់តែអាណិតចំពោះនាងយ៉ាងខ្លាំងដោយសារតែទីមួយនាងហ្នឹងគឺរោគស៊ីខ្វៃធនទី2នាងផុងខ្លួនយ៉ាងខ្លាំងជាមួយនឹងអតីតស្វាមីរបស់នាង ដូចនៅព័រមេនីមានប៉ុណ្ណឹងដើម្បីទទួលបានព័រមេនីថ្មីៗបន្តបន្ថែមទៀតសូម subscribe នឹង like